คือคลั่งอย่างนี้ตรูสเตอร์แปรนึกโอนมูចន្ទរះភ្លឺថ្លាតែឯកាតែរូបបងចន្ទអើយជួយប្រាប់ផងប្រាប់ស្នូថាបងនឹកនឹកអូនខ្លាំងណាស់ចង់ជួបខ្លាំងណាស់ចង់នៅក្បែរគ្រប់នាទីខ្ញុំមិនមានសារភាពឆ្លើយថាលួចស្នេហ៍ឆ្លើយប្រាប់មានមេក៏ឆ្លើយជាខ្លួនដែរក៏ល្ងងតែឯងដែរហេតុអ្វីស្នេហ៍អូនយ៉ាងនេះនៅមិនដែលបាត់មុខអូនត្រឹមតែមួយថ្ងៃក្នុងហារតីបងសែនខ្វល់ខ្វល់ព្រោះនឹងមិនដឹងអូនធ្វើយ៉ាងណាមិនដឹងគិតនៅរបៀបណាបានត្រូវឃើញភាក់ជីវ៉ាក៏អូចិត្តThank you.
យប្រាប់មាសមេក៏ឆ្ងល់ចិត្តខ្លួនដែរក៏ល្ងង់តែឯងដែរហេតុអ្វីស្នេហ៍អូនយ៉ាងនេះនៅពេលដែលបាត់មុខអូនត្រឹមតែមួយថ្ងៃក្នុងហានតៃបងសែនខ្វល់ខ្វល់ព្រោះនឹងមិនដឹងគួរជួយយ៉ាងណាមិនដឹងគិតរបៀបណាបានត្រឹមឃើញភ័ក្រជីវ៉ាក៏អោចិត្ត